មន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលបានជំរុញឲ្យឱសថការីទាំងអស់ត្រូវចូលរួមវគ្គបណ្ដុះបណ្ដាលដើម្បីបន្តពង្រឹងការប្រកបរបរវិជ្ជាជីវៈរបស់ខ្លួនដោយស្របច្បាប់នៅក្នុងពិធីផ្សព្វផ្សាយផែនការយុទ្ធសាស្ត្រឆ្នាំ 2021-2025 របស់ក្រុមប្រឹក្សាគណៈឱសថការីជាតិអាណត្តិទី2ថ្ងៃទី11ខែមករាឆ្នាំ2022នៅមន្ទីរសុខាភិបាលខេត្តក្រចេះឯកឧត្តមបានបបតាអនុរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានក្រុមប្រឹក្សាគណៈឱសថការីកម្ពុជាបានជំរុញឱសថការីទាំងអស់ត្រូវចូលរួមវគ្គបណ្ដុះបណ្ដាលដើម្បីបន្តពង្រឹងការប្រកបវិជ្ជាជីវៈរបស់ខ្លួនដោយស្របច្បាប់និងត្រូវខិតខំស្រាវជ្រាវបន្ថែមដើម្បីរកនៅកំហើញដែលថ្មីហើយធ្វើការចងក្រងទុកជាឯកសារនិងដើម្បីទទួលបានពិន្ទុវាយតម្លៃលើវិជ្ជាជីវៈអាដាមបានបបតាបានលើកឡើងថាអសតការីគឺជាសេនាធិការឲ្យមន្ទីរពេទ្យនិងក្រសួងសុខាភិបាលក្នុងការថែរក្សាការពារសុខសុវត្ថិភាពសុខុមាលភាពសាធារណៈជាពិសេសបញ្ហាជំងឺជាសកលនាបច្ចុប្បន្នគឺជំងឺ COVID-19 ស្របទៅនឹងគោលការណ៍របស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលក្នុងការជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋគ្រប់រូបវិទ្យាសាស្ត្រមានការប្រែប្រួលខ្លាំងណាស់អសតការីទាំងអស់ត្រូវតែធ្វើបច្ចុប្បន្នភាពបន្ថែមទៀតក្នុងការអនុវត្តការងារឲ្យទទួលបានលទ្ធផលល្អហើយគណៈអសតការីខេត្តត្រូវតែពង្រឹងនៅតាមអសតស្ថាននានាក្នុងខេត្តដើម្បីឲ្យការអនុវត្តប្រើប្រាស់អសតមានប្រសិទ្ធភាពនិងជំរុញឲ្យពួកគាត់ត្រូវសុំច្បាប់អនុញ្ញាតឲ្យបានត្រឹមត្រូវអាយដាមបានក្រើនរំលឹកដល់អសតការីទទួលបន្ទុកបច្ចេកទេសអសតស្ថានត្រូវពង្រឹងក្រមសីលធម៌របស់ខ្លួនឯងឲ្យបានល្អព្រោះក្រមសីលធម៌គឺជាត្រីវិស័យសម្រាប់ដាស់តឿនការអនុវត្តទូនេតិវិជ្ជាជីវៈរបស់ខ្លួនកុំឲ្យខុសច្បាប់ព្រមទាំងត្រូវពង្រឹងការសាមគ្គីភាពនិងដោះស្រាយបញ្ហាមួយចំនួនដែលអាចកើតមានឡើងពាក់ព័ន្ធនឹងការប្រកបវិជ្ជាជីវៈនិងបានលើកទឹកចិត្តដល់អសតការីខេត្តត្រូវពង្រឹងសមាជិកទាំងអស់ក្នុងខេត្តឲ្យចូលរួមសិក្ខាសាលាឬវគ្គបណ្ដុះបណ្ដាលឲ្យបានគ្រប់គ្នាហើយមន្ទីរសុខាភិបាលគឺជាដៃគូក្នុងការសម្របសម្រួលក្នុងការបណ្ដុះបណ្ដាលនេះរដ្ឋបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី11ខែមករាឆ្នាំ2022បើកកិច្ចប្រជុំស្តីពីការជំរុញការងារចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសជំរុញជូនប្រជាពលរដ្ឋក្នុងភូមិសាស្ត្ររាជធានីភ្នំពេញតាមរយៈប្រព័ន្ធវីដេអូដែលមានការចូលរួមពីមន្ទីរអង្គភាពជំនាញពាក់ព័ន្ធរដ្ឋបាលខណ្ឌទាំង14ក្រមអធិបតីភាពអាយដាមឃុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញបានរៀបចំកន្លែងផ្តល់សេវាចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនបងប្អូនប្រជាពលរដ្ឋក្នុងភូមិសាស្ត្ររាជធានីភ្នំពេញមានចំនួន42ទីតាំងនិងបានរៀបចំឧបត្ថម្ភម៉ាស់ជូនដល់រដ្ឋបាលខណ្ឌទាំង14ផ្សារដ្ឋទាំងអស់ក្នុងមួយខណ្ឌទទួលបាន 10,000 ម៉ាស់ផ្សារដ្ឋនីមួយៗទទួលបាន 5,000 ម៉ាស់គ្រប់មន្ទីរអង្គភាពជំនាញពាក់ព័ន្ធទាំងអស់ត្រូវធ្វើការណែនាំដល់មន្ត្រីគ្រប់លំដាប់ថ្នាក់ត្រូវបន្តអនុវត្ត3ការពារនិងត្រូវគោរពតាមវិធានការរបស់ក្រសួងសុខាភិបាលជាពិសេសមន្ទីរអប់រំយុវជននិងកីឡាត្រូវចេញលិខិតជូនដល់មាតាបិតាអាណាព្យាបាលសិស្សទាំងអស់ត្រូវទៅទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឲ្យបានគ្រប់គ្នាទាំងដូសមូលដ្ឋានទាំងដូសជំរុញដើម្បីប្រយុទ្ធនឹងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ជាពិសេសមេរោគបំលែងខ្លួនថ្មីប្រភេទ Omicron ដែលកំពុងតែចូលមកដល់នៅក្នុងសហគមន៍ហើយព្រះភិក្ខុកៅសារ៉ុនត្រូវបានប្រកេនទូនាទីជាប្រជាអធិការវត្តពុទ្ធិរាមហៅវត្តភូមិស្ទឹងស្រុកកណ្ដៀងក្នុងឃុំកណ្ដៀងស្រុកកណ្ដៀងខេត្តពោធិ៍សាត់ព្រះពោធិវង្សាវិមលកៅកនព្រះមេគុណខេត្តពោធិ៍សាត់សូមឲ្យព្រះភិក្ខុកៅសារ៉ុនដែលទើបបានប្រកេនទូនាទីភារកិច្ចជាប្រជាអធិការវត្តពុទ្ធិរាមហៅវត្តភូមិស្ទឹងនេះសូមឲ្យព្រះតេជគុណមានធម៌សាមគ្គីជាមួយព្រះសង្ឃគ្រប់ព្រះអង្គគណៈកម្មការអាចារ្យនឹងពុទ្ធបរិស័ទចំណោះជើងវត្តទាំងអស់ព្រមទាំងបើកព្រះតីឲ្យទូលាយដើម្បីឲ្យពុទ្ធបរិស័ទចូលមកថ្វាយបង្គំបំពេញបុណ្យទាននិងកសាងសមត្ថភាពផ្សេងៗព្រោះថាកន្លងមកនេះមានវត្តមួយចំនួនតូចព្រះចៅអធិការមានព្រះតីចង្អៀតចង្អល់មិនឲ្យពុទ្ធបរិស័ទកសាងសមត្ថភាពនៅក្នុងវត្តទេចេះតែខុសនេះខុសនោះដែលមិនត្រឹមត្រូវតាមវិន័យនិងតាមច្បាប់រដ្ឋទេគឺខុសតាមបុគ្គលខ្លួនឯងដោយមានការបិណ្ឌបាតពីព្រះសង្ឃនិងសំណូមពរដល់ទទួលពីគណៈកម្មការអាចារ្យវត្តលោកជំទាវជាខេងស៊ុយសាមបានទទួលជួយជួសជុលព្រះវិហារវត្តពុទ្ធិរាមហៅភូមិស្ទឹងដែលមានការខូចខាតដំបូលទ្វារក្រាលការ៉ូនិងលាបថ្នាំឲ្យបានស្អាតឡើងវិញ
គូរំលឹកថាសមត្ថផលជាច្រើននៅក្នុងវត្តសពថ្ងៃនេះភាគច្រើនជាសមត្ថផលរបស់អាយដាមសុយសាមនិងលោកជំទាវមានដូចជាសាលាឆាន់ស្រះទឹកសាលាបដិសន្តរកិច្ចកុដិចិតដីផ្លូវបេតុងអាងតម្កល់ទឹកសម្រាប់ប្រើប្រាស់និងរបងខ្លងទ្វារជាដើម ក្នុងឱកាសនេះលោកជំទាវជាខេងស៊ុយសាមបានប្រគេនព្រះចៅអតិកាវត្តចំនួនដប់អង្គដែលនិមន្តមកចូលរួមក្នុងពិធីនេះក្នុងមួយអង្គទទួលបានប្រាំរយដុល្លារប្រគេនសម្រាប់ធ្វើចង្ហាន់និងរៀបចំពិធីចំនួនប្រាំលានរៀលប្រគេនព្រះសង្ឃប្រមាណសែសិបអង្គមួយអង្គទទួលបានពីរម៉ឺនរៀលនិងកងកម្លាំងនគរបាលនិងប្រជាការពារជាង20នាក់ក្នុងម្នាក់ៗទទួលបានប្រាំម៉ឺនរៀល លោកគឹមលៀងនិងលោកស្រីស៊ឹមហេងដែលធ្លាប់រស់នៅខេត្តពោធិ៍សាត់ហើយបច្ចុប្បន្នជាអតីតជនរស់នៅសហរដ្ឋអាមេរិកបាននាំយកអង្គការចំនួន20តោនមកប្រគល់ជូនរដ្ឋបាលខេត្តពោធិ៍សាត់ដើម្បីចូលរួមក្នុងសកម្មភាពមនុស្សធម៌ផ្សេងៗពិធីប្រគល់ទទួលបានប្រព្រឹត្តធ្វើនៅវេទិកាសាលាខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីអាយដាមជឿតៃអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់លោកអឹងគឹមលៀងអភិបាលរងនៃគណៈអភិបាលខេត
ដែលបានជួយដល់ប្រជាជនក្នុងស្រុកនិងលោកស្រីស៊ីមហេងបានជម្រាបជូនថាទោះបីពួកគាត់រស់នៅដល់នេះសមុទ្រក៏ដោយក៏ពួកគាត់មិនភ្លេចទឹកដីខេត្តពោធិ៍សាត់ដែលធ្លាប់ផ្ដាំជីវិតពីបាត់ដៃទៅទេនោះដែរដូច្នេះហើយទើបថ្ងៃនេះពួកគាត់បាននាំយកអង្គការចំនួន 20 តោនមកប្រគល់ជូនអាយ៉ាដាំអភិបាលខេត្តពោធិ៍សាត់ដើម្បីចូលរួមក្នុងការងារមនុស្សធម៌នាពេលនេះ ឯកឧត្តមជាតាយបានថ្លែងអំណរគុណចំពោះលោកគឹមលៀងនិងលោកស្រីស៊ីមហេងដែលបានឧបត្ថម្ភអង្គការចំនួន 20 តោនដល់រដ្ឋបាលខេត្តនាពេលនេះរដ្ឋបាលខេត្តនឹងចាត់ចែងជួយដល់ប្រជាពលរដ្ឋទីទួលក្រចាស់ជរាគ្មានទីពឹងប្រជាពលរដ្ឋជួបគ្រោះមហន្តរាយផ្សេងៗជាពិសេសចូលរួមក្នុងយុទ្ធនាការបង្ការទប់ស្កាត់ជំងឺកូវីដ-19 ក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ដែលត្រូវការជំនួយជាចាំបាច់ រសៀលថ្ងៃទី11ខែមករាឆ្នាំ2021លោកឈូប៊ីងគុងអនុប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំនិងលោកចិនសិទ្ធានាយខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ធំព្រមទាំងសហការីនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំបាននាំយកថវិកាចំនួន 6លានរៀលជូនដល់ក្រុមគ្រួសារសពលោកគុងដារាមន្ត្រីខណ្ឌរដ្ឋបាលជលផលកំពង់ធំនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំដែលបានទទួលមរណភាព
ដែលបានយកអស់កម្លាំងកាយកម្លាំងចិត្តខិតខំបំពេញការងារជូនរដ្ឋកន្លងមកដោយបានបន្សល់ទុកនៅស្នាដៃជាច្រើនដល់អ្នកជំនាន់ក្រោយ លោកឈើប៊ីងគុងក្នុងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំបានសម្ដែងនៅសមានចិត្តសោកស្ដាយស្រណោះអាឡោះអាឡៃក្រៃលែងនិងសូមចូលរួមមរណៈទុកជាមួយក្រុមគ្រួសារញាតិមិត្តជិតឆ្ងាយនៃសពលោកគង់តារា នឹងសូមឧទ្ទិសបួងសួងដល់វិញ្ញាណក្ខន្ធរបស់លោកបានទៅចាប់បដិសន្ធិបានទៅចាប់បដិសន្ធិក្នុងសុគតិភពកំបីឃ្លៀងឃ្លាតឡើយក្រុមគ្រួសារនៃសពបានថ្លែងអំណរគុណដល់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំដែលបានយកចិត្តទុកដាក់ផ្ដល់ថវិកាជូនក្រុមគ្រួសារសពនាពេលនេះ លោកលោកស្រីត្រូវតែសេចក្តីគោរពព័ត៌មានជាតិដែលលោកលោកស្រីត្រូវបានទេសនានាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនានៅព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា